ចាសសូមជំរាបសួរខ្ញុំអមរាចាវិលជាថ្មីជាមួយនឹងស no ដដែលទេចាគឺភ្នំតកកនៅលើកម្ពូលភ្នំតកកដែលពួកខ្ញុំស្នាក់នៅហ្នឹងណាបងប្អូនចាអេនិយាយឡើងមិនវីដេអូស no ទៀតមិនបងប្អូនទៅមិនចេះតិចងាយចាហ្នឹងខ្ញុំមិនសូវខ្ញុំមិនបានឡើងមកខាងលើហ្នឹងដើម្បីជិះស្គីផងខ្ញុំឡើងមកតមួយថ្ងៃហ្នឹងគឺថា long story ណាបងប្អូនហើយ ចុកទៅវិញនឹងចង់ក្អួតផងចង់ខ្យល់ផងចង់ហៅអំឡង់ខ្ញុំខ្សោយដល់ថ្នាក់ហ្នឹងបងប្អូនឡើងមកទីខ្ពស់ចា Anyway បន្តែយើងមកបានមើលទីសភាពស្អាតយើងកំដូនត្អែបងប្អូនគ្រាន់តែមើលទៅដឹងឲ្យថាវាស្អាតប៉ុណាចាប៉ុន្តែនៅពេលដែលខ្ញុំធ្វើដំណើរឡើងតាមកន្ត្រក់ដែលគេជីកហ្នឹងបងប្អូនហើយគ្រាន់តែមើលមកសារទៀតបើចូលសម្លេងហ្នឹងខ្ញុំក៏ចង់វិលមុខដែរបងប្អូនខ្សោយដល់ថ្នាក់ហ្នឹងណា ពន្តែបានទៅមើលទេសភាពស្អាតបងប្អូនហើយពេលថ្ងៃហ្នឹងខ្ញុំក៏ឡាយវីដេអូចែកជូនពុកម៉ែបងប្អូនម្ដងរួចមកហើយចា៎អូខេឥឡូវនេះខ្ញុំនឹងបង្ហាញពីទេតធភាពចាប់ពីខាងក្រោមទៅរហូតទៅដល់នៅលើកំពូលភ្នំហ្នឹងអញ្ចឹងណាបងប្អូនអឺការជិះហ្នឹងរយៈពេលប្រហែលជាជិត5នាទីដែរបងប្អូនចាអញ្ចឹងហើយបានជាវីដេអូនឹងរៀងវែងដោយសារតែខ្ញុំ ដាក់ជាវីដេអូរូបភាពដើមតែម្ដងចាសម្រាប់ចែកជូនពុកម៉ែបងប្អូនតាំងពីទិដ្ឋភាពខាងក្រោមទៅទៅតើមានសភាពការមកចឹងណាចានិយាយដោយស្មោះត្រង់ពេញស្មានេះកំពុងបញ្ចុះសម្លេងហ្នឹងគឺនៅវិលមុខនៅលាយទេឆាគឺខ្ញុំនេះរៀងខ ساوي បន្តិចពេលឡើងចុះទីខ្ពស់ហ្នឹងណាចាដោយរបៀបយើងបើជីះឡានឡើងភ្នំយើងពុលឡានអីចឹងណា ៀបខ្싸យបន្តែចង់ទៅណាបងប្អូននៅគុំផ្សាទៀតទៅជាមួយកូនដើម្បីបានជីស្គីដូចគេនេះបងប្អូនឃើញហ៎អ៊ូលមកហើយចានឹងឯងគេសបាយគេតាមពិតពេលយើងធ្វើសបាយមែនតែបងប្អូនពេលដែលចាប់ដើមឡើងទៅហ្នឹងប៉ះខ ճ លត្រជាហ្នឹងចាប់ដើមរងាតិចតិចឲ្យបងប្អូនចាអញ្ចឹងហើយបានជាអ្នកជីស្គីហ្នឹងគឺថាគេពាក់រុំមុខឡើងចិត្តចាហើយចំពោះតម្លៃនៃការធ្វើដំណើរតាមកន្ត្រក់ហ្នឹង បើសិនជាបងប្អូនទៅទិញនៅកន្លែងនឹងរៀងថ្លៃចាក្នុងមួយថ្ងៃ209ដុល្លារអញ្ចឹងណានិយាយរួមតម្លៃអាចឡើងចុះទៅតាមលវលឬមួយក៏ special ឬមួយអីចឹងទៅអញ្ចឹងបើសិនជាបងប្អូនមានកម្រងទៅទីកន្លែងណានឹងដូចខ្ញុំជម្រាបវីដេអូមុនហើយគឺយើងត្រូវមាន app ហ្នឹងណាព្រោះនៅក្នុង app ហ្នឹងមានតាំងពី restaurant មានតាំងពី event មានតាំងពី lesson ការបង្រៀនឲ្យចំពោះការរៀន ជ uh, ping uh, uh, ិះស្គីនៅលើកំពូលភ្នំហ្នឹងគឺថាបុកពេញពេញរហូតអញ្ចឹងបងប្អូនគួរតែត្រៀមលក្ខណៈហើយទៅចាហើយការជីកន្ត្រក់ហ្នឹងបើសិនជាយើងអត់ទៅលេងស្គីទេយើងអាចទិញ one way pass ចាបើន័យថាយើងទៅក្រាន់តឡើងទៅមើលក៏បានដែរបងប្អូនចាជាង20ដុល្លារចាប៉ុន្តែបើសម្រាប់អ្នកជិះស្គីអញ្ចឹងគឺថាឡើងចុះឡើងចុះឲ្យតែអ្នកណាប្រកែកឡើងជិះមួយថ្ងៃហ្នឹងដល់យក ជីតៅចាចុះមកអិលចឹងណាចានេះទៅណអធិធអធិធទៅឲ្យបងប្អូនអើយអាហ្នឹងដោយថាយើងរៀនដំបងចុះទួលឲ្យឡើងមកទួលវិញចឹងណានឹងឯងខ្ញុំគុំធ្វើជាមួយកូនដោយសារកូនក្រេសទៅលើកនេះគាត់ឈឺជើងចឹងអត់បានធ្វើជាមួយខ្ញុំទេចឹងលើកក្រោយខ្ញុំនឹងធ្វើជាមួយកូនដើម្បីទុកជាអនុស្សាវរីយបងប្អូនចា ប៉ុន្តែកូនប្រុសខ្ញុំគាត់ឡើងចុះឡើងចុះមកអញ្ចឹងណាចាគាត់មករៀនធ្វើអញ្ចឹងទៅជិតដល់លឺកម្ពូលភ្នំហីបងប្អូនឥឡូវចាប់ដើមឃើញមានតកោច្រើនហើយអ្នកជីហ្នឹងក៏ច្រើនដែរអញ្ចឹងណាបងប្អូននិយាយរួមយើងមកលេងអញ្ចឹងទៅដើម្បីបដូរបច្ចាកហីនឹងឲ្យស្គាល់ដូចថាបတ်ពិសោធន៍ថាតកោហ្នឹងវាមិនមិចអញ្ចឹងទៅថ្ងៃដែលខ្ញុំទៅហ្នឹងបងប្អូនមានថ្ងៃល្អនិយាយរួមចាំងភ្នែកមែនតែន ហើយរៀងក្តៅដែរនៅលើហ្នឹងប៉ុន្តែបើសិនជាយើងត្រូវខ ճ លតិចពេកនេះហ្នឹងរងាចារងាប៉ុន្តែបងប្អូនឃើញកន្លែងដែលបងប្អូនកំពុងតែឃើញទស្សនានេះគឺជាកន្លែងលើកម្ពុជាភ្នំដែលគេមករៀនណារួចហើយបានគេបែងចែកទៅជ្រក់ផ្សេងផ្សេងសម្រាប់អ្នករៀនចេះតិចតិចហើយអ្នករៀនចេះខ្លាំងអ្នកចង់បានផ្លូវលំបាកអីចឹងទៅ ហើយគេមានកម្មវិធីដូចជាប្រឡងស្គីប្រឡងអីដែរនិយាយរួមនៅក្នុងអេបហ្នឹងបងប្អូនឃើញហើយនៅវីដេអូក្រោយខ្ញុំបង្ហាញពីការអឺដែលខ្ញុំទៅមើលបាញ់កំជ្រួយអីចឹងទៅចាចាំញឹមនិយាយលំអិតនៅពេលហ្នឹងចាលើងនេះគេឈប់ដើម្បីអឺអឺតលាក់មនុស្សម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងណាបងប្អូនចាអឺចំពោះវីដេអូថ្មីថ្មីដែលខ្ញុំធ្វើនេះបងប្អូនខ្ញុំជម្រាបឲ្យទៅគឺខ្ញុំអត់មានដាក់ភ្លេងនៅអីទេចា ដោយសារកុំអោយជាប់ copy right ໃຫຍ່ៗអញ្ចឹងគឺខ្ញុំរៀនធ្វើអថាធិបាយសុទ្ធតែម្ដងចាធ្វើវីដេអូតែមួយឆ្នាំទៀតនឹងគេហៅទៅនិយាយទុទុះឲ្យបងប្អូនចាអូយដៃខ្ញុំចាប់ផ្ដើមដៃខ្ញុំចាប់ផ្ដើមខំពេលហ្នឹងឡើងរងាបងប្អូនអើយចាហើយជីកកត្រកនឹងជាលើកដំបូងអូភ័យអូភ័យណាមួយវិលមុខផងអីផងអូយបងប្អូនហើយមមបានវីដេអូមួយនេះគឺថាចង់ហៅអំប្រឡងឲ្យតើខ្ញុំ មែនខ្ញុំពុលខ្ញុំខ ساوي ខ្ញុំខ ساوي មែនចាចុះមកវិញហ្នឹងស្អែកឡើងគឺវិលមុខសុទ្ធតែម្ដងបងប្អូនចាប៉ុន្តែចង់ទៅមើលឃើញទេសភាពស្អាតទៅទៀតលុកក្រោយទៅទៅទៀតបងប្អូនចាអូខេឥឡូវយើងចុះមកហើយកន្លែងនេះគឺជាកន្លែង school ចាកន្លែងបងរៀនណាចាហើយបងប្អូនបានឃើញអ្នកដែលមានពាក់អឺអោខាងព័កខៀវៗដាក់ថា folklore ហ្នឹងនឹងគឺជាគ្រូចាហើយការរៀនហ្នឹងមានដំណ ্লাই ថ្លៃដែរ ចាគេមានដាក់ក្នុងតារាងនឹងអញ្ចឹងតែតើយើងចង់បាន private ដោយថាមួយទល់នឹងមួយបងប្អូនឃើញណ៎អ្នកពាក់អាវពោះខៀវហ្នឹងគឺសិតថាគ្រូបង្រៀនណ៎ហ្នឹងចាមួយទល់នឹងមួយឬមួយក៏យើងរៀនជាក្រុមទៅអស់លុយតិចជាងហ៎បងប្អូនចាឃើញអ្នកពាក់អាវពោះខៀវហ្នឹងបងប្អូនគឺជាគ្រូវិញនឹងចាកូនខ្ញុំគាត់ទៅរៀនដែរចាខ្ញុំបងលុយឲ្យគាត់រៀនជាក្រុមអញ្ចឹងមិនជាថ្លៃអីបងប្អូនគាត់រៀនតែមួយថ្ងៃឯណានិយាយរួមបងប្អូនអាចរៀន3ថ្ងៃឬមួយក៏ ចាំពុកម៉ែក្មេងៗគេរៀនលឿនហើយបើមិនជាយើងមានដៃគូមានម៉ែអើបងប្អូនចេះអញ្ចឹងទៅមិនភ័យចេះទៅយើងមកអនុវត្តទាំងអស់គ្នាអញ្ចឹងណាបងប្អូនចាងាយរួមនៅទីលាននោះមនុស្សណែនណាន់តាន់តាប់ចាស្ទើរតមនុស្សទៅរៀនទាំងអស់ចាហើយទេសភាពវិញគឺថាស្អាតខ្ញុំទៅនឹងចំពេលរៀងចាំងថ្ងៃបងប្អូនចាចាំងថ្ងៃខ្លាំងមែនទែនអញ្ចឹងពេលបងប្អូនធ្វើដំណើរទៅនឹងក៏យកសាំ ஸ គ្រីនអីហ្នឹងទៅឲ្យច្រើនច្រើនណាណាចា ពីព្រោះអីព្រោះអញ្ចឹងឆេះថ្ងៃដែរហើយវ៉ាន់តាដែលពាក់ហ្នឹងដូចខ្ញុំពាក់បង្ហាញហ្នឹងយើងគួតតែមានទៅព្រោះអីសាន់ក្លាស់វាអត់ទៅទុបទល់ឆ្នះទេបងប្អូនឯសារតែរងាអញ្ចឹងណាចាហើយនៅខាងលើហ្នឹងយើងត្រូវការកខ្សែដូចរុំជੁੱតហ្មងជੁੱតមុខហ្មងវៃខ ճ លខ ճ លប៉ះមកហោសម្បៅបងប្អូនចាប៉ុន្តែឃើញឯឡើងទៅលើហ្នឹងគឺថាភ្នំស្អាតណាស់ហើយថ្ងៃដែលខ្ញុំឡើងទៅហ្នឹងមិនតวนធ្លាក់ព្រិលច្រើនចា បើសិនជាធ្លាក់ព្រិលច្រើននៅលើភ្នំហ្នឹងគឺចូលលក្ខណៈសកបោះតែម្ដងបងប្អូនចា៎នេះខ្ញុំថតវល់មជុំក្រណ្ដាមើមសាទៀតក៏ចង់វល់មុខដែរបងប្អូនអើយសុំទោះផងចា៎នេះគេបង្រៀនជិះស្គីចឹងមកចាទៅឲ្យត្រុលបងប្អូននៅខាងលើហ្នឹងមានរេស្តូរ៉ង់មានអឺអីច្រើនណាស់និយាយរួមដូចថាភូជលាតាមនៅលើភ្នំតកកចឹងណាចា ខ្ញុំឡើងទៅខាងលើហ្នឹងឡើងហ្វូមហិកក៏មានលុកភីហ្សាមានរួម្ហូបម្ហូបបែបបារាំងអត់ទាន់មានអ្នកណាគេបើកម្ហូបខ្មែរទេបងប្អូនម្ហូបអេសរៀននេះយើងទៅបើកតាំងពីយើងបើក២នាក់មានតែម្ហូបបារាំងបងប្អូនចាស់នេះទិសភាពនៅខាងលើភ្នំហ្នឹងខ្ញុំថតជារូបសញ្ញាខ្លះថតជាវីដេអូខ្លះចាប៉ុន្តែទិសភាពគឺថា ស្អាតមែនតែននៅលើភ្នំចានិយាយរួមទៅខ្ញុំទៅនឹងតាម1ម៉ោងទេបងប្អូនចាគ្រាន់តែដើរចុះដើរឡើងអង្គុយនៅក្នុងរេស្តូរ៉ង់ហ្នឹងបន្តិចទៅចាហើយខ្ញុំក៏ជីកទៅឡប់ចុះមកក្រោមវិញចឹងទៅចាកន្លែងដែលខ្ញុំឈរនេះគឺខ្ញុំនៅលើរេស្តូរ៉ង់ហើយខ្ញុំសម្លឹងទៅនេះទេសភាពដែលខ្ញុំឈរមើលឃើញហ្នឹងចានៅមួយចម្ងៀងទៀតខ្ញុំអត់បានទៅទេដែលមានបឹងមានអីហ្នឹងចាខ្ញុំក៏ប្រញាប់ចុះមកវិញចា ព្រោះកូនស្រីខ្ញុំនឹងបាត់ខ្ញុំនឹងគាត់បាត់មិនបានចានៅវីដេអូបន្តនេះខ្ញុំបង្ហាញបងប្អូនបន្តិចទៅទុយពេលចុះមកវិញណាទេស្ភីបចុះមកវិញគឺស្រស់ស្អាតខ្លាំងមែនតែនបងប្អូនចាចុះមកទាំងវិលមុខខ្ញុំជម្រាបសារទៀតក្រែងលោកបងប្អូនមើលចុះចុះចានេះទេស្ភីបចុះមកវិញស្អាតណាស់ណាបងប្អូនចាស្អាតមែនតែនគុំទៅទៀតបងប្អូនចា ខ្ញុំសុំលួចបានសិនចានេះទិសភាពដែលចុះមកបងប្អូនស្អាតទេចាឃើញស្អាតទេស្អាតមែនតើណាបើសិនជាធ្លាក់ព្រិលធ្លាក់ព្រិលយូរចឹងទៅយូរមើលខੂੰងឡងសកបោះចានៅលើមេឈើអីហ្នឹងគឺសិតតែតកព្រិលតែម្ដងបងប្អូនចាស្អាតទេខ្ញុំសុំទោះផងវីដេអូអត់មានភ្លេងទេដល់ពេលអញ្ចឹងទៅបងប្អូន ត្រូវមើលផងហើយនឹងស្ដាប់ខ្ញុំនិយាយគុំធុញអីបងប្អូនចាដល់សារខ្ញុំស្ដាយវីដេអូអញ្ចឹងខ្ញុំអត់ចង់កាត់វាចុះចុះពីព្រោះទិសភាពឡើងទៅហ្នឹងគឺថាឡើងទៅទាំងលំបាក់លំបិនចានេះខ្ញុំ and me Go down I see រកអាប់ទេ ចាលើនេះមកដល់ក្រោមហើយពុកម៉ែបងប្អូនចាខ្ញុំក៏ថតរូបសម្លឹក២៣សម្លឹកចឹងទៅដើម្បីទុកជាអនុស្សាវរីយ៍ចាទាំងវីដេអូផងទាំងសម្លឹកផងហើយចុះមកដល់ក្រោមវិញហ្នឹងហឹសស្រេចចង់ខ ճ ល់ក៏ខ្ញុំចាហើយមកដល់ហ្នឹងក៏ឃើញកូនលេងនៅផ្ទះមួយមាត់ភ័ក្រថ្មីគេហ្នឹងអូគេមានមាត់ភ័ក្រថ្មីកលេងមួយគ្នាចាដោយសារស្នូមានច្រើនចឹងទៅរៀងតុនចាដូចតកក់ជុះចឹងបងប្អូនអើយចា ស្របាយលេញតាគៀនគៀននឹងក៏សបាយដែរមិនបាច់បានជីកទៅលើចាហើយនៅកូនប្រុសខ្ញុំឡាងចុះឡាងចុះមកអស់កម្លាំងហើយណ៎ដើចឹងរួចទេធ្វើបាបកូនថាម៉ែអត់បានឃើញកូនឯងនៅលើជីកផងកូនឯងជីអីម៉ែមើលតិចមកហើយនៅពេលគាត់ក៏ជីកនៅខាងក្រោមនឹងតិថៈថេថៈថេថៈឲ្យខ្ញុំបានមើលតិចទៅណាចាគឺថាវាមិនសូវជីករអិលដូចកាលឯងដែលយើងរៀនមកហើយបងប្អូនតិថៈថេថៈចា អ okay, <laughs> ូខេចាពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូរបស់ខ្ញុំដែលជីកកន្ត្រាក់ឡើងទៅលើភ្នំតកកនៅពេលនេះគឺដល់ទីបញ្ចប់ហើយហើយខ្ញុំក៏សូមអរគុណចំពោះពុកម៉ែបងប្អូនទាំងអស់ដែលតាមដានវីដេអូរបស់ខ្ញុំមិនថា cooking ឬមួយក៏ holiday live វីដេអូឲ្យផ្សេងផ្សេងលក្ខនឹងលក្ខចាខ្ញុំក៏សូមអរគុណមែនទែនហើយក៏សូមជូនពរសំណាងល្អយើងនឹងជួបគ្នានៅវីដេអូក្រោយសូមអរគុណបាយបាយ